ធ្លាប់ឆ្ងល់ដែរអត់នៅពេលដែលជិះម៉ូតូឬក៏ជិះឡានភ្លេចបិទភ្លើងពេលថ្ងៃតើខាងមន្ត្រីប៉ូលីសចរាចរណ៍ផាកលុយដែរឬទេសួស្តីទាំងអស់គ្នាខ្ញុំមករាស្វាគមន៍មកកាន់កម្មវិធី Auto Update គូស៊ីជាផលិតផលបំពន់សុខភាពមានគុណភាពខ្ពស់ដែលនាំចូលមកពីសហរដ្ឋអាមេរិកគូស៊ីផ្តល់អត្ថប្រយោជន៍ច្រើនដល់រាងកាយដើម្បីរាងកាយមានសុខភាពរឹងមាំរឿងដែលកើតឡើងនៅពេលដែលជិះម៉ូតូឬក៏ជិះឡានភ្លេចបិទភ្លើងនៅពេលថ្ងៃខ្លាចដូចជាមន្ទិលសង្ស័យថាតើខាងមន្ត្រីប៉ូលីសចរាចរណ៍ផាកពីណាដែរទេបើករណីភ្លេចបិទភ្លើងតាំងពីយប់ឬកើតឡើងដោយចៃដន្យណាមួយនោះតើតោងជាមួយនឹងការងឿងឆ្ងល់នេះនាយកដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានបកស្រាយថាច្បាប់ពុំមានការផាកពីណាអ្វីនោះឡើយចំពោះការបើកភ្លើងកូតយានជំនិះនៅពេលថ្ងៃហើយមិនត្រឹមតែប៉ុណ្ណោះកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2020កន្លងទៅនៅក្នុងវេទិកាស្ដីពីច្បាប់ចរាចរណ៍ផ្លូវគោកដែលផ្សាយតាមរយៈទូរទស្សន៍ជាតិកម្ពុជាតតកលោកឧត្តមសេនីយ៍ត្រីថៃវិសាលក៏បានបកស្រាយឲ្យមហាជនបានដឹងថាធម្មតាយានយន្តដែលនាំចូលពីបរទេសនៅបណ្ដាប្រទេសអភិវឌ្ឍឡានសាមញ្ញឬឡានជួសជុលមួយទឹកដែលភាគច្រើនគឺយើងនាំចូលពីសហរដ្ឋអាមេរិកហើយនៅបណ្ដាប្រទេសអភិវឌ្ឍសូមជម្រាបថាច្បាប់តម្រូវឲ្យបើកភ្លើងពេលថ្ងៃដែលអង់គ្លេសហៅថា daylight ដោយភ្លើងនេះគឺបើកជាប់រហូតតែម្ដងបិទអត់បានទេលោកក៏មានប្រសាសន៍បន្តថាសូមជម្រាបថាភ្លើងពេលថ្ងៃនេះមិនមែនជាភ្លើងហ្វាហើយក៏មិនមែនជាភ្លើងកោដែរគឺជាភ្លើងពេលថ្ងៃហើយភ្លើងនឹងគឺបើកជាប់រហូតតែម្ដងគឺគ្មានកងតាក់បិទទេនៅតាមបណ្ដាប្រទេសអភិវឌ្ឍគឺតម្រូវឲ្យមានហើយក្នុងគោលបំណងបំពាក់ភ្លើងពេលថ្ងៃនឹងគឺដើម្បីធានាសវត្ថិភាពក្នុងការបើកបរដើម្បីឲ្យមើលឃើញពីចម្ងាយឃើញភ្លើងអញ្ចឹងទៅដើម្បីឲ្យមានការប្រុងប្រយ័ត្នហើយជំរាបដែរថានៅក្នុងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកក៏ដូចជាអនុក្រឹត្យលេខ39នេះក៏មិនមានមាត្រាណាមួយឲ្យមន្ត្រីនគរបាលចរាចរណ៍ធ្វើការផាកពិន័យទៅលើភ្លើងនៅពេលថ្ងៃនោះទេឧត្តមសេនីយ៍ត្រីក៏បានបន្ថែមដែរថាពាក់ព័ន្ធទៅនឹងភ្លើងនេះទោះបើយើងភ្លេចបិទភ្លើងកោតក៏ដោយធម្មតាឡានម៉ូតូបើកភ្លើងពេលព្រឹកព្រលឹមឡើងធ្វើដំណើរភ្លេចបិទភ្លើងហើយនៅសល់ភ្លើងពីយប់ហ្នឹងក៏មន្ត្រីនគរបាលមិនផាកពិន័យដែរនឹងសូមជម្រាបឲ្យច្បាស់អញ្ចឹងក៏មានការបារម្ភនគរបាលមិនផាកពិន័យទេបើទោះបីភ្លើងស៊ីនមកពីនេះក៏ដោយតែទាំងអស់ខាងលើនេះគឺជាប្រសាសន៍របស់លោកឧត្តមសេនីយ៍ត្រីថៃវិសាលបានបកស្រាយឲ្យមហាជនបានដឹងដូច្នេះសូមបងប្អូនក៏ដូចជាប្រជាពលរដ្ឋទាំងអស់គ្នាក៏មានការសង្ស័យទៅលើរឿងទាំងអស់ហ្នឹងទៀតនៅពេលដែលយើងជិះម៉ូតូឬក៏ជិះឡានភ្លេចបិទភ្លើងនៅពេលថ្ងៃតែក៏មានចេតនាបើកភ្លើងនាំឲ្យខាងប៉ូលីសចរាចរណ៍ផាកលុយយើងជាដើមហើយវីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយបើមានកន្លែងណាខុសឆ្គងមេត្តាអធិស្ឋានកុំភ្លេចចែករំលែកខមមិនរបស់ទាំងអស់គ្នានៅខាងក្រោមពីខ្ញុំមករាជួបគ្នានៅវីដេអូក្រោយ